ស្ដីអ្នកនរគ្នាថ្ងៃនេះ admin មានរឿងថ្មីទៀតហើយគឺជារឿងបរទេសហើយថ្ងៃនេះគឺ admin មកសម្រាប់ជូនបងប្អូនអ្នកគ្នាទស្សនាកុំឲ្យខាតពេលយូរគឺយើងចូលទៅដល់សាច់រឿងទាំងអស់គ្នាគឺថាចូលសាច់រឿងដំបូងគឺយើងឃើញថាបង្ហាញឲ្យមានគ្រួសារមួយដែលមានសមាជិក3នាក់ហើយនារីដែលពូថងគឺមានឈ្មោះថាចលណៃរីឯកូនស្រីជាទីស្រឡាញ់របស់គាត់មានឈ្មោះថាម៉ារណារីឯប្តីរបស់គាត់មានឈ្មោះថាអាឡិច ថ្ងៃមួយចលនាកំពុងតែលាងចានហើយពេលនោះហើយគឺទឹកលាងចានរបស់នាងក៏បានខ្ទាតចុះក្រោមម្ដងបន្តិចម្ដងបន្តិចពេលដែលនាងដើរចេញមកនាងក៏បានប៉ះជាមួយនឹងទឹកនោះធ្វើឲ្យនាងរអិលហើយពេលនោះហើយគឺថាមានឈាមច្រើនខ្លាំងមែនតើធ្លាក់មកដែលរបស់គាត់មិនចាំយូរទេក៏នាំប្រពន្ធទៅមន្ទីរពេទ្យឡើងលឿនពេលដែលអមចលនានាងភ្ញាក់មកនៅទីណា ពេលនោះហើយលោកគ្រូបានទម្លាក់មុខទឹកមុខចោះហើយគឺថាអស់សង្ឃឹមក៏បានប្រាប់ទៅនាងថាកូនរបស់នាងមកស្លាប់បាត់ទៅហើយពេលនោះហើយគឺថានាងនិងប្តីរបស់នាងគឺថាស្លុតចិត្តខ្លាំងមែនតើនាងក៏ជាភ័យពីព្រោះតែនាងតែបានបាត់បង់កូនតាមមិនដឹងខ្លួនបែបនេះពេលព្រឹកឡើងចៅណៃនាងខកចិត្តយ៉ាងខ្លាំងសូម្បីតែបាយនិងទឹកក៏នាងមិនហូបដែរនាងខកចិត្តខ្លាំងណាស់ សូម្បីតែពេលដេកវិញក៏នាងមិនត្រូវដេកដែរគឺនាងក៏តពីកូនពេលនោះប្តីរបស់នាងក៏បានប្រាប់ថាអូនគេងទៅចាំស្អែកនេះបងនឹងនាំអូនពេលមិនដល់ក៏មកកំព្រាដើម្បីយកក្មេងស្រីម្នាក់មកអមចិញ្ចឹមពេលនោះចលនានាងក៏បានដេកទៅព្រឹកស្អែកឡើងគឺនាងក៏បានយកកូនស្រីម្នាក់អត់មានសម្ដេចឈ្មោះកូនស្រីម្នាក់នោះថាម៉ារ៉ានី ម៉ារនីគឺថាមានសម្រស់ស្រស់ស្អាតខ្លាំងមែនទែនមុខវិញឡើងដូចលក្ខណៈតែម្ដងពេលនោះម្ដាយរបស់នាងក៏បានប្រាប់នាងថាកូនស្រីពេលកូនមកនេះមកម៉ែមានអីឲ្យកូនមើលនេះពេលនោះម៉ារណានាងក៏បានទៅមើលបងស្រីរបស់នាងដែលមានឈ្មោះថាម៉ារនីនេះឈ្មោះមកមុខម៉ារនីនោះយ៉ាងសប្បាយចិត្តតែម្ដងតែមិនបាច់ តែមិនបាច់ក្លែកមកមើលមុខម៉ារណាវិញទេគឺថាសម្លក់សម្លងប្អូនតែម្ដងអញ្ចឹងរឿងអឹមខ្ញុំស្អាតបងស្រីគឺកាត់តែប៉ុណ្្នឹងទេចាំទស្សនាភាគពីរទាំងអស់គ្នាណា។